សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងព្រឹត្តិការណ៍របស់គ្នាជីទេមេត្រីនៅចាំគាត់បានទេអតីតប័យកជនខែមូឌៀន Idol L ច័ន្ទតារាបច្ចុប្បន្នគាត់មានការងារមួយដែលយើងនឹកស្មានមិនដល់ចាថាតើសបថ្ងៃនេះគាត់ធ្វើការងារអ្វីដែលយើងនឹកស្មានមិនដល់នោះឥឡូវយើងតាមដាន program លំអិតទាំងអស់គ្នា អាចារ្យប័យកជនអែលចាន់ដារ៉ាធ្លាប់បានចូលរួមប្រឡងនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Khmer Modern Idol រដូវកាលទី1ក្នុងខែកក្ដាឆ្នាំ2015កន្លងតទៅនោះកាលនោះអែលចាន់ដារ៉ាបានលើកយកប៉ុតមានចំណងជើងថាខឹងឬស្អប់អូនអាចជេរបងបានមកធ្វើការប្រកួតព្រមទាំងបានធ្វើឲ្យគណៈកម្មការមានការភញត្រង់ច្រៀងកន្លែងវ៉េអេ ជាស្ដេចនារថ្ងៃទី1ខែកក្កដា2020នេះអតីតបុគ្គជនរោគនេះលេចមុខសារជាថ្មីដោយបានផ្ដល់កិច្ចសំភារពិសេសជាមួយនឹងក្រមការងារដារ៉ាញូដោយនៅក្នុងនោះលោកកបបានបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះលោកបានខ្លាយទៅជាគ្រូបង្រៀនម្នាក់នៅសាលារដ្ឋខេត្តត្បូងឃ្មុំដែលពិតជាធ្វើឲ្យប្រិមិត្តជាច្រើនមានការភ្ញាក់ផ្អើលចំពោះសមត្ថភាព ក៏ដូចជាចំណេះដឹងរបស់គាត់ផងដែរចាគឺពិតជាស្មានមិនដល់នោះទេថាអតីតបេក្ខភាព Khmerien Idol រដូវកាលទី1លោក L Chandara បច្ចុប្បន្ននេះលោកគឺជាគ្រូបង្រៀនមួយរូមដល់បង្រៀននៅសាលារដ្ឋនៅឯខេត្តត្បូងឃ្មុំហើយអ្វីដែលនឹងខ្ញុំចាប់អារម្មណ៍នោះមុខតុលនឹងពេលបច្ចុប្បន្នគឺជាច្រើនឆ្នាំដែរហើយ ប៉ុន្តែយើងឃើញថាវ័យរបស់គាត់ដូចជាមិនសូវផ្លែងជាពិសេសមុខមាត់តែម្ដងហើយសក់របស់គាត់គឺមិនដាល់មាននោះទេនេះគឺជាចំណុចមួយចំនួនដែលនាងខ្ញុំចាប់អារម្មណ៍ចាតើប្រិយមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតាកតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា